你好，方坑不一起为了2023，我是中国在新宿你书生宅。สุสดีมงคลปริมติสนากรุปคณีจิตีรมานสำหรับองค์ลูกเนี่ยได้จับกุมนัดเนื้อขนมชนำโรกาเนื้อขนมชนำโรกานี่เพราะสนเมื่อยังยวงตามกบุญดมราไทยและจันกรมจุมปุกมนุษย์ได้จับกุมนัดเนื้อขนมชนำโรกานี่คือดมนางโดยสัตว์มวลเตปหรือกมวลเตวดาปุกเกคือเจือกรมจุมปุกมนุษย์ได้มีนวัวหาสัตว์เจริญเนื้อขนมดมนาชีวิตระบบปุกเกជាពិសេសពួកគេក៏តែងតែមាននូវសេចក្តីស្រឡាញ់ច្រើនឬក៏ជាក្រុមចំពោះមនុស្សដែលពួកគេនៅរៀបចំផែនការជីវិតរបស់ពួកគេពីបច្ចុប្បន្នតទៅថ្ងៃអនាគតផងដែរពួកដែលនំលៀបនំសំណាងច្រើនសម្រាប់អស់លោកអ្នកដែលចាប់កំណើតនៅក្នុងឆ្នាំរកានេះមានពួកក្រហមស៊ីដែងនិងពួកលឿងឬក៏ពួកលឿងខ្ចីស៊ីលឿងពួកទាំងពីរនេះនៅក្នុងក្បួនតម្រាថៃและจีนគេមានជំនឿថាគឺជាពួកដែលនំលៀបនំងើហេងនំស៊ុយគឺជាពួកដែលលើករិស័យជីវិតរបស់ពួកគេរស់នៅក្នុងឆ្នាំថ្មីនេះនឹងមានលៀបមានជ័យនៅក្នុងការធ្វើមុខរបររកស៊ីចំនួនជួញដូររបស់ពួកគេរីឯពួកក្រហមនៅក្នុងជំនឿរបស់ថៃและจีนគេមានជំនឿថាគឺជាពួកដែលលើកនៅគុណភាពជីវិតរបស់ពួកគេក៏ជាពួកដែលតំណាងឲ្យការទំនាក់ទំនងឬក៏មិត្តភាពរបស់ពួកគេមានភាពរឹងមាំនៅក្នុងការរស់នៅប្រចាំថ្ងៃឬក៏មិត្តភាពនៃការទំនាក់ទំនងនៃការធ្វើមុខរបររកស៊ីចំនួនជួញដូររបស់ពួកគេផងដែរចំពោះពួកទឹកក្រូចឬក៏ពួកលឿងស៊ីលឿងនឹងឯងនៅក្នុងក្បួនតម្រារបស់ថៃและចិនគេមានជំនឿថាសម្រាប់អស់លោកអ្នកដែលចាប់កំណើតនៅក្នុងឆ្នាំរកានេះពួកលឿងគឺជាពួកដែលតំណាងឲ្យទ្រព្យសម្បត្តិលុយកាក់មាសប្រាក់របស់ពួកគេនឹងហូរចូលនៅក្នុងដំណើរជីវិតរបស់ពួកគេរស់នៅក្នុងឆ្នាំថ្មីនេះព្រមទាំងការធ្វើមុខរបររកស៊ីចំនួនជួញដូររបស់ពួកគេនឹងមានភាពរីកចម្រើនរុងរឿងតទៅថ្ងៃអនាគតផងដែរដូច្នេះក្រុមជំពូកមនុស្សដែលជាកូនកាត់ចៅចិនឬក៏នៅក្នុងក្បួនតម្រាភាសាថៃគេឲ្យឈ្មោះថាលោកខឹងថៃលេជីនពួកគេតែងតែយកពួរទាំងពីរនេះមកប្រើប្រាស់នៅក្នុងដំណើរជីវិតប្រចាំថ្ងៃរបស់ពួកគេអូស៊ីសៀនីគួងខាន់ជុងគួចៃស៊ីស៊ីងស៊ីភីងនីហៅអាលីងអាសានញៀនធូញៀនជូនីហៅយិនសិនធីជាងខាងហិនតួតួឈានឈាន